ថ្ងៃនេះខ្ញុំមាន iPhone 8 Plus បាទពណ៌រ៉េដដ៏ស្រស់ស្អាតបាទនៅលើដៃខ្ញុំលក់តែបាទ430និងមានគ្រឿងមួយសេត450ដុល្លារបាទ 64G និងសម្រាប់បងយូស្ទ័របាទតិចគឺលក់តែ410ដុល្លារទេម៉ូដែលនេះគឺក្រេត A ស្អាតតែម្ដងបាទនៅដៃខ្ញុំនេះគឺ 100% ថ្មីតែម្ដងសូម្បីតែអេក្រង់ក៏អត់មានឆ្កូតដែរបាទនឹងសម្រាប់បងចង់បានម៉ូដែលនេះគឺមានច្រើនគ្រឿងបាទជាពិសេសគឺពណ៌ក្រហមនេះគឺចេញក្រោយគេអញ្ចឹងបងត្រូវការប្រភេទiPhone 8 Book បាទគឺកុំភ្លេចតំណតំណងមកបន្តិចមានចំនួនច្រើននិងតម្លៃផ្ដល់ជូនតែ430និង450ដុល្លារបាទគឺល្អតែម្ដង 64G Grade A និងសម្រាប់ model នេះក៏មានថែមជូនឆាងសាកកាសសូមស្គ្រីនដែរដែលមានតម្លៃ450ដុល្លារហើយនឹងមានការធានាជូនមករយៈពេលបាទមួយសប្ដាហ៍នៅលើគ្រឿងបន្លាស់និងសេវាកម្មថែទាំដល់តែ3សប្ដាហ៍បន្ថែមអញ្ចឹងមួយខែតែម្ដងបាទខ្ញុំបងប្អូនត្រូវការប្រភេទម៉ូដែលនេះ complex បាទដាក់លេខទូរស័ព្ទនិងទីតាំងក្រុមការងារនឹងព្យាយាមបាទរកតម្លៃជូនល្អល្អហើយនឹងមានការធានាជូនត្រឹមត្រូវបាទនេះគឺប្រភេទ iPhone 8 Plus របស់នៅលើដៃខ្ញុំបាទ 64G ស្អាតតែម្ដងបាទគឺជា version ចុងក្រោយប្រភេទ last version របស់ iPhone បាទ product ដែលគេគិតថាគឺជាឆ្នាំចុងក្រោយរបស់ iPhone 8ដែលចេញក្រោយគេហ្នឹងគឺពណ៌ក្រហមនេះឯងអញ្ចឹងបងប្អូនដែលត្រូវការគឺមិនខកបំណងទេបាទអេក្រង់គឺនៅល្អស្អាតថ្មីតែម្ដងបាទមិនគួរឲ្យជឿទេថានៅស្អាតថ្មីថ្មីដល់កម្រិតប៉ុណ្ណេះបាទនឹងមានក្រហមនេះគឺនៅល្អថ្មីថ្មីបាទតម្លៃ430និងមានឆាងសាកកាសមួយសេតគឺ450ទេបាទអញ្ចឹងចំពោះ iPhone 8 Plus នេះគឺផ្ដល់ជូនតែ430និង450និងស្ទើរ Grade B 410ដុល្លារ 64G បាទនឹងកន្លែងមកមើលប្រភេទ iPhone 8បាទ8នេះគឺមានចែកចេញជា2តម្លៃបងប្អូនបាទគឺមាន 64G និង 256G 64G បាទមិនតិចផ្ដល់ជូនតែ320ដុល្លារនិង 256 បាទមិនតិចផ្ដល់ជូនបាទត្រឹមតែ350ដុល្លារទេអញ្ចឹងមាន320និង350បាទចំពោះពណ៌បាទមាន3ពណ៌បាទមានខ្មៅមានសមាន Gold បាទចំពោះ3ពណ៌នេះគឺនៅថ្មីថ្មីតែម្ដង Grade A សម្រាប់បងដែលចង់បានស្ទើរ Grade B 64G បាទគឺតម្លៃតែ290ដុល្លារអញ្ចឹងនៅសល់លុយអាចទិញឲ្យផ្សេងផ្សេងបានសម្រាប់បងដែលស្ទើរថាវិការតែបើមានថាវិការសមរម្យទៅហើយអាចយកស្អាតតែម្ដង295ដុល្លារ295ដុល្លារហ្នឹងគឺជា Grade B ទេអាចយក Grade A 320និង350បាទអញ្ចឹងខ្ញុំមានពាក្យប៉ុណ្ណឹងបង្ហាញជូនបងប្អូនសម្រាប់បងដែលចង់បានប្រភេទ iPhone 8បាទគឺតម្លៃល្អតែម្ដងអញ្ចឹងស្រឡាញ់អ្នកនរគ្នាជួបគ្នានៅពេលក្រោយ